នុញ្ញាតគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមមទាំងអស់គ្នាជាទីមេត្រីចង់ដឹងទេថាបុរសដែលយកឈ្នះបេះដូងសុនសៀមីគឺជានរណាតោះទៅតាមដានទាំងអស់គ្នាជាការពិតណាស់ថ្ងៃនេះគឺជាថ្ងៃសិរីមង្គលភ្ជាប់ពាក្យរបស់កីឡាការិនីល្បីឈ្មោះសុនសៀមីហើយមហាជនជាច្រើនក៏កំពុងតែចាប់អារម្មណ៍គូដណ្ដឹងរបស់នាងដែលពិតជាមានរូបរាងស្រស់សង្ហាហើយថែមទាំងសរសើរលោកអាចយកបេះដូងរបស់កីឡាការិនីល្បីឈ្មោះម្នាក់នេះបានថែមទៀតផងក្នុងនោះផងដែរតាមពិតទៅបុរសដែលជាគូដណ្ដឹងរបស់សុនសៀមីមានឈ្មោះថាកៅដេវីនហៅក្រៅអាស្វាដែលលោកគឺជាជាងថតរូបដ៏ល្បីម្នាក់នៅក្នុងស្រុកខ្មែរហើយថែមទាំងជាម្ចាស់ហាងថតរូបឈ្មោះអាស្វា Wedding ថែមទៀតផងមិនត្រឹមតែប៉ុណ្ណោះលោកថែមទាំងមានស្នាដៃថតរូបបានស្អាតនិងទាក់ទាញឲ្យតារាល្បីៗក្នុងស្រុកជាច្រើនរូបថែមទៀតផងក្រោយពេលលើបែបនេះមហាជនជាច្រើនពិតជាសរសើរសមត្ថភាពនិងទេពកោសលគូដណ្ដឹងរបស់កីឡាការិនីរូបនេះពិតជាស័ក្តិសមគ្នាខ្លាំងណាស់មានសមត្ថភាពនិងទេពកោសលល្អរៀងរៀងខ្លួនតែម្ដងចាពេលនេះមហាជនបានដឹងហើយតាមពិតទៅគូដណ្ដឹងរបស់សុនសៀមីគឺគាត់មានឈ្មោះដេវីតប៉ុន្តែហៅក្រៅអាស្វាជាម្ចាស់ហាងអាស្វា Wedding ដែលជាជាងថតរូបដ៏ល្បីឈ្មោះមួយរូបនៅក្នុងប្រទេសកម្ពុជាយើងផងដែរចាហើយតាក់ទងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា